អញ្ញាតគ្រប់សុខប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រូខេអេចអភិសរញូចិត្តហើយបាទសំឡេងនៅអត្តបទដ៏ស្រង់មកខ្លីៗចំណុចពីរមកចំណុចជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1ស្ទើរប្រែត្រង់ទៅហើយកូនប្រុសអាយុ4ឆ្នាំកំពុងតែពេញស្រឡាញ់ទៅសាលារៀនដួលប៉ះតក់មកដល់ផ្ទះវិញមិនបានប្រមាណថ្ងៃផងក៏ស្លាប់ចោលម្ដាយបែបនេះបាទប្រិយមិត្តនេះគឺតើតើនឹងករណីរឿងរ
ว้าวบ่าตาตอนจันทร์ใส่ม้าเรียนจบคณะประจำเรียนใหญ่ได้ตัวบ่าเป็นบัตรบานสกอลให้เจตนาใส่มรุกอะไรทั้งโลกยังเกินในขนมอัปเลตกรรมกลาซีนวัตรานุอะไรนี่มันเริ่มแต่มีสมัติเพียบบักหางสลับปะเรียนปีรุ่นเต้ส่งใบตะกาศึกษาก็ใส่ม้าเรียนบานคณะขบวนผ่องได้บัจจังเป็นบัตรเยิ้มมาตามดานลุ่มอัดในอัตบัตรตั้งปีนี้โดยต่อเต้กูเอาอย่าโซนัสเตอร์ไปตรงต่อให้ก่อนเพราะอายุบุญชนะกับปงแต่เป็นสลังเตอร์สลาเรียนดูปะโตหมกแต่วิ่งมันบานประ
ក្នុងចំណោមអ្នកដែលបានចូលរួមក្នុងការចែករំលែកពេញបណ្ដាសង្គម Facebook ថ្មីដោយមានក្មេងប្រុសម្នាក់អាយុ4ឆ្នាំទៅសាលារៀនបានជាដួលប៉ះក្បាលជាមួយនឹងមកវិញដល់ថ្នាក់បាយប្រពោះមាត់ស្លាប់ធ្វើឲ្យម្ដាយស្ទើរតែប្រែទ្រង់តាមចិត្តជាម្ដាយបានរៀបរាប់ឲ្យដឹងថាកូនប្រុសរបស់ខ្លួនមានអាយុ4ឆ្នាំកំពុងតែរៀនថ្នាក់បន្តិចហើយការពីថ្ងៃទី 22ខែវិច្ឆិកាឆ្នាំ2022ចន្លោះទៅខាងគ្រូនៅឯសាលាបានត្រួតសាប់មកប្រាប់ថាកូនប្រុសបានដួលប៉ះក្បាលជាមួយនឹងតក់យំខ្លាំងណាស់តែគ្រូក៏បានជួយស្អំជួយលេបថ្នាំឲ្យសពគ្រប់ហើយខណៈមកផ្ទះវិញក៏បានសួរនាំអាការៈកូនថាឈឺត្រង់ណាប៉ះត្រង់ណាខ្លះតែមើលទៅក៏មិនឃើញមានស្នាមអ្វីគួរឲ្យកត់សម្គាល់ទេទើបគិតប្រហែលជាមិនមានអីធ្ងន់ធ្ងរកាលនោះក៏បាននាំកូនទៅងូតទឹកហើយក៏ឲ្យបើកទឹកដោះគោហាប់តែក្អួតយ
ដែលមានការបញ្ជាក់ថាមានការបាត់បង់ រួចនឹងដំណើរការត្រួតពិនិត្យផងដែរដោយធានាថានឹងផ្ដល់យុត្តិធម៌ឲ្យភាគីទាំងសងខាងបើប្រិមិត្តនេះគឺតើទៅនឹងរឿងរ៉ាវកាត់ឡើងនៅអតិថិជនទេដែលក្មេងប្រុសអាយុ4ឆ្នាំម្នាក់ពងតែពេញស្រឡាញ់ណាមកមកស្អាតបាទហើយមិនដឹងថាដើរមិនទៅប៉ះតក់មកតក់ឈើទៅទៀតតែត្រួតពិនិត្យមើលស្លាកស្នាមក៏អត់មានក៏មិនមានអីជាធ្ងន់ធ្ងរបាទមិនដែរណោះក៏គាត់ថាអញ្ចឹងស្រាប់តែចុងក្រោយបែរជាឲ្យបើទៅដោះគោបាទអួតផងអីផ
mùi tiết. Bất chìa khăn bàn tên đã ra chùm riêng cả nhà toàn chàng chạy má, chùm nè tổ xú, ra hốt đo riêng chọc nạ bà rì nhá bắt nơi chùm nền mùi nê. Chứ chạy tham mà hạ chôn chạy tràn, sắp tại bàn chìa hai đã ra chùm riêng cả nhà toàn chàng chạy má, cứ chìa tay cả vài chùm hiếp nơi khăn đồng cảm vật thi bà lòng chùm riêng lục nập hụt lốt đã bỏ chết khám bộ đi rồi đợi cả tỷ phí. ដែលមានសមត្ថភាពខ្ពស់ហើយថែមទាំងទទួលបានការស្រឡាញ់គ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់មហាជនផងដែរជាការពិតណាស់ភាពប្រែប្រួលនៃសិល្បៈក្នុងទស្សវត្សរ៍ថ្មីនេះបានបញ្ជាក់ឲ្យឃើញថាប្រជាប្រិយភាពរបស់តារាចម្រៀងគឺស្ថិតនៅលើសមត្ថភាពការតស៊ូការព្យាយាមនិងអត្តចរិតល្អនៅក្នុងការងារយ៉ាងណាមិញបើក្រឡេកមកមើលតារាចម្រៀងស្រីកញ្ញាតាន់ច័ន្ទសីមាវិញគឺតារាស្រីនោះនេះមានចំណុចពិសេសពិសេសគួរឲ្យចាប់អារម្មណ៍
និងសមត្ថភាពពិតៗរបស់នាងជាមួយគ្នានោះដែរមិនត្រឹមតែជាតារាចម្រៀងស្រីដែលមានប្រជាប្រិយភាពនៅក្នុងប្រទេសកម្ពុជាប៉ុណ្ណោះទេបើងាកមកមើលការសិក្សារបស់តារាស្រីនោះនេះក៏មិនធម្មតានោះដែរដោយពេលថ្មីៗនេះតន់ច័ន្ទសីមាបានបញ្ចប់ឋានៈបរិញ្ញាបត្រនៅជំនាញសេដ្ឋកិច្ចមកពីសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចទន្ទឹមនឹងឃើញភាពជោគជ័យវិស័យសិល្បៈ
Nâng ca sạc xa nít bàn phơ ở nạ con tô chế tràn bàn xâm đánh ở bò xa tố nâng mên một nạ phép đò rụt niên. Mình trong tay bà nào tê gọi đằng thác đã chùm điện toàn chàng sạch má bằng chọc ca sạc xa nâng mà hà vị trí lạc bạp ni. Khơi mên nạ con tô chế tràn bàn chô khẩm mến xa xa đò cả nhà toàn chàng sạch má mình đạch mọt nụ tê. Đạch bóng phá ôn dương khlác bàn xa xa tha. Phơ đá rá bật chìa rùa nà. Bọn tay nâng mình bọc bóng ca sạc xa bật chìa rùm phớp ở bò xa tố chồng bộ châu chế đã sạch má miến. Trong nét có miễn trị riêng có bí rô, xâm rắc có sở sát tiết cho nàng bóng nà. Sát nàng bóng rô vô trị liệt tử riêng tiết. Bóng bật chứa cùng rù lọ khăn nà. Phú kè nà sẽ đầy sát chụp chế trang càng sạc xa nâng sạc lập bác. Nít cư chia sẽ mặt đập hiệp bật bật sẽ đầy sát hay mình trong nét đằng khắp phú cú áo cao tờ sao. Ở bó xa tố bóng sấy chống con trô bóng bật chứa mình áo khó bầm non nụ tê. Mình đã đừng xót thả bọn thầy má riêng nơi xa làm một nhịp đai cho rùm ở bò xa tố. Nâng nơi miền bị bệnh trẻ tràn của mình tại sao đó đã ra xây rụt ní. Đã mình ảnh chùm riêng chùn ở bàn. Bà bình mất này cứ tạ tường nâng cả chạp ở rõm từ lời cả nhà toàn chăn thầy má. Khánh thả mình trầm tại bộ cài khăn xa lập bạc nụ tê trong này ai ca sạc xa vĩnh. Có bà cô áo trẻ xa và riêng chọc thả bạc đồ nhà bạc trẻ tiết. Ở cơn bình mất xa rạp cả tạm đàn nơi ác bạc khay thằng bình này. Thank you.